ហើយទូព្រះគមខ្ញុំកណ្ណាក៏សូមនមស្ការក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធជាទីសក្ការៈទាំងអស់ណាហើយយើងទាំងអស់គ្នាក៏បានសិក្សារៀនសូត្រនៅក្នុងមន្តវិជ្ជាការច្រើនណានេះយិននេះគឺយិនណាអឋានណាអឋាននោះគ្រូផ្លេចទៅសេបាត់ណូមួយណាផ្លេចទៅសេណូមួយហ្នឹងគេលោកកូនសិស្សថាបាត់ណូតាណាមួយណូមួយណូនេះគ្រូសេក្រោយណាណូនេះនេះអក្សរណូបន្តក់នឹងមួយសេក្រោយណាណូអក្សរណូណាណាអឋានធំសម្រាប់ការរស់ស៊ីណាសម្រាប់ការរស់ស៊ីនឹងអឋានធំអឋានធំនេះមានច្រើនណាក្នុងអឋានធំនេះមានច្រើនមិនមានតិចទេហើយអក្សរនេះយើងណាសរសេរដូចលោកគ្រូសរសេរណាអក្សរនេះសម្រាប់ចាជាខ្សែចង្កេះមិនមែនសម្រាប់ចាជាយិនផ្ទាំងធំធំទេណាណាអត់បានប្រើទៅលើនោះទេយើងសម្រាប់ចាជាខ្សែចង្កេះឬមួយយើងចាជាកថាដាក់តូបលក់ចាជាកថាដាក់តូបលក់អាហ្នឹងវាមានណាយើងចាជាកថាដាក់តាមតូបតាមអីលក់បើយើងចាជាខ្សែចង្កេះណាយើងមាននេះអានេះសម្រាប់តែយើងចាជាណាខ្សែចង្កេះណាចាជាខ្សែចង្កេះហើយយើងចានេះគឺការយើងចាជាខ្សែចង្កេះនេះគឺការរស់ស៊ីណាការរស់ស៊ីដើម្បីយើងពាក់ចង្កេះហ្នឹងឲ្យវាបានគេថាទឹកមិត្តឲ្យវាប្រៃណាណាទឹកមិត្តឲ្យប្រៃណាហើយកូនសិស្សបើសិនតែបានមើលវីដេអូលោកគ្រូក៏សូមចុចណាចុចសញ្ញាមេដៃចែកលោកគ្រូម្នាក់មួយផងហើយនឹងសញ្ញា share ណាសូមចុចចែកលោកគ្រូម្នាក់មួយម្នាក់មួយផងណាបើបានមើលវីដេអូ YouTube របស់លោកគ្រូនេះណាណាសូមជួយត្រឹមត្រូវទាំងអស់គ្នាណាយើងជាកូនខ្មែរយើងត្រឹមត្រូវទាំងអស់គ្នាព្រោះអក្សរសាស្ត្រនេះគឺមាននៅក្នុងនៅប្រាសាទបន្ទាយស្រីក៏មាននៅណាយើងមានគ្រប់ទាំងអស់ណាកោតូចកោធំណាគឺមាននៅទាំងសិលាអង្គរគឺមានគេដូនតារបស់យើងនៅក្នុងប្រាសាទវេទមន្តតូចវេទមន្តធំនៅក្នុងប្រាសាទណានៅប្រាសាទតមិនតូចតមិនធំប្រាសាទតាក្បីនោះក៏វាមាននៅក្នុងសេចក្តីបង្កប់នៅក្នុងនោះវាមានច្រើនណាគ្រប់ប្រាសាទទាំងអស់មានច្រើនប៉ុន្តែមួយរយៈនេះគឺការយើងណាបរមីលោកតតាំងជាច្រើនណាបរមីលោកតតាំងជាមួយនឹងណាអ្នកដែលចឹងបានប្រាសាទរបស់យើងណាណាចឹងបានប្រាសាទវេទមន្តតូចប្រាសាទវេទមន្តធំណាណាហើយនឹងប្រាសាទណាតាក្បីហ្នឹងគឺណាគឺប្រាសាទប្រាសាទសរីប្រាសាទនោះគឺឈ្មោះប្រាសាទសរីសួស្តីណាប្រាសាទសរីសួស្តីគេថាប្រាសាទសរីសួស្តីជ័យមង្គលរបស់ព្រះសិវៈណាប្រាសាទហ្នឹងគឺមានជោគជ័យយើងធ្វើកម្មវិធីប្រងអបលីក៏យើងជេងកាត់ទាំងអស់ដែរប៉ុន្តែយើងមិនបានជេងទាំងអស់ការជេងក៏ផ្លេចខ្លះណាខ្លះក៏បានហៅកាត់មកទាំងអស់ហើយលោកគ្រូនិយាយនេះគឺនិយាយនៅក្នុងណាការចេះចាំក្បួនខ្នាតហ្នឹងវាណាវាឃើញមើលទៅវាឃើញទៅលោកគ្រូនិយាយទៅណាណាបើមើលក៏មិនឃើញលោកគ្រូមិនបាននិយាយទេពេលព្រមមើលទៅឃើញនៅក្នុងយើងសមាធិបញ្ញានោះយើងឃើញណាឃើញឃើញច្រើននៅក្នុងក្បួនក្នុងច្បាប់នេះក៏មានណាគេថាប្រាសាទវេទមន្តតូចប្រាសាទវេទមន្តធំណាប្រាសាទតាក្បីនិងប្រាសាទត្រីឈ្មោះប្រាសាទត្រីសួស្តីណាហើយយើងមកវាមកខាងបែកខាងសៀមរាបយើងឯណាណានៅអង្គរតូចអង្គរធំណាប្រាសាទបាខេងប្រាសាទបាយិនប្រាសាទបាពួនប្រាសាទស្រះស្រង់ប្រាសាទកុទ្រូងប្រាសាទបាក់សីចាំក្រុងក៏មានច្រើនណាច្រើនណារៀបរៀបទៅវាមិនអស់ទេច្រើនណាច្រើនហើយនៅក្នុងកដានៅក្នុងយិនមន្តគាថាឋាននេះគឺវាមានគ្រប់ប្រាសាទទាំងអស់ជាងទៅក៏យើងបានណារៀនសិក្សារៀនសូត្រហើយចាស់ចំនួនដើមក៏បានកដកស្រង់មកចាទុកក្នុងគម្ពីរណាក្នុងក្បួនក្នុងច្បាប់ក្នុងគម្ពីរ ណាជាច្រើនណាកចាមួយជាច្រើននៅក្នុងកម្ពីនីមួយនីមួយកចាមួយច្រើនណាចាច្រើនដើម្បីដកស្រង់ឲ្យកូនចៅនោះស្រួលមើលស្រួលចាំបើវានៅក្នុងនោះមើលវាមិនយល់ណាមើលមិនយល់តបីលោកគ្រូមិនតាន់ចេះក៏មើលគ្រូមើលអត់យល់ទេដោយសារវាអត់មើលទៅវាមិនយល់មិនដឹងថាចំណុចតាណាមួយណាណាដល់ពេលចេះចាំហើយវាស្រួលណាដែលមិនតាន់ចេះចាំនឹងមើលទៅវាយ៉ាប់មើលទៅអត់យល់ណាអត់យល់ទេដោយសារវាមានកំហុសជាច្រើនយើងដែលអត់យើងអត់យល់យើងអត់យល់ក្បួនខ្នាតទំលៀមទម្លាប់នឹងវាយ៉ាងណាយ៉ាងណីយើងមិនបានយល់ឲ្យច្បាស់ជ្រាលជ្រៅណាពីព្រោះយើងបានអត់បានសិក្សារៀនសូត្រតែបើសិនតែបានសិក្សារៀនសូត្រទៅហើយយើងដឹងយើងយល់យើងឆាប់ចាំឆាប់ចេះឆាប់ដឹងឆាប់ឮអានឹងនៅក្នុងក្បួនច្បាប់ទំនៀមទម្លាប់ប្រពៃណីបុរាណរបស់យើងណាបាទហើយគ្រូមានអីណាមានការបញ្យល់ណែនាំកូនសិស្សដើម្បីឲ្យចេះឲ្យចាំទាំងអស់គ្នាទេណាឲ្យចេះចាំទាំងអស់គ្នាដើម្បីយើងយកប្រើប្រាស់ហើយយិនគាថានេះយើងណាកត់ច្រឡងទុកទៅណាកត់ច្រឡងទុកទាំងអស់គ្នាដើម្បីយើងយកប្រើប្រាស់ណាកត់ច្រឡងទុកអីច្រឡងទុកមិនគឺច្រឡងទុកឲ្យបានណាយើងបានការសិក្សារៀនសូត្រពីលោកគ្រូនេះលោកគ្រូនោះណាឡងទុកដើម្បីយើងយកទៅប្រើប្រាស់ដល់កូនចៅចំនួនក្រោយទៀតពីព្រោះឲ្យបានឃើញនៅក្នុងណាបណ្ដាញសង្គម YouTube សប្តាហ៍នេះយើងអត់ពិបាករកគ្រូរៀនទេតើយើង search មើលនៅក្នុងនោះគឺមានទាំងអស់ណាមានគ្រប់គ្រូទាំងអស់គ្រប់គ្រូគ្រប់បុគ្គលទាំងអស់អាហ្នឹងនៅក្នុងសង្គមថ្ងៃមានគ្រប់ទីតាំងទីកន្លែងដែលយើងចង់បានចង់ឃើញអានេះនៅក្នុងក្បួនក្នុងច្បាប់ពមៀមទម្លាប់ប្រពៃណីនេះវាមានច្រើនណាណាមានច្រើនណាមានច្រើនយើងទៅក្នុងការយើងសិក្សារៀនសូត្រទៅពុទ្ធវចនៈធម្មវចនៈនីមួយណាក៏វាមានដែរប៉ុន្តែគណៈថាយើងមិនតាន់បានយល់តាន់បានចេះហើយលោកគ្រូកាលនេះគឺយើងការណាយើងមានណាយើងមានកថាទៅមានកថាយើងកាត់ហើយយើងកាត់បែបនេះឯងក្នុងកថាមួយក្នុងកថាមួយស្លឹកយើងកាត់បាន3កណាត់ហើយកណាត់យើងចាក្នុងបល័យមួយណាក្នុងបល័យមួយអានេះយើងចាក្នុងបល័យមួយក្នុងមួយកណាត់យើងចាបានក្នុងបល័យមួយដើម្បីយើងស្រួលមកមួយស្លឹកធំយើងកាត់បានជា3បានជា3យើងចាជាអក្សរហ្នឹងគឺចូលនៅក្នុងអាបល័យហ្នឹងខ្លះថាវាកវិចកវៀនមើលវាមិនយល់មើលមិនយល់ហ្មងបើអក្សរគេដាក់មួយសម័យគេដូនតារបស់យើងហ្នឹងដាក់ចុះមកឯងលោកគ្រូក៏វាអាចមិនអាចបន្ថែមបានទេពីព្រោះដូនតាយើងក៏ទុកឲ្យមកចុះឯងណាគេដូនតាក៏ទុកឲ្យមកមិនសល់ទុកឲ្យកូនចៅចំនួនក្រោយបានសិក្សារៀនសូត្របានចេះបានចាំនៅក្នុងក្បួនតាមខ្នាតនឹងនៅក្នុងជើងលេខនៅក្នុងជើងលេខឬមួយនៅក្នុងគម្ពីរត្រៃវេទណាគម្ពីរមហាឧត្តណាគម្ពីរមហាឧត្តណាយើងតែងសូត្រឧទ្ធអដ្ឋੰនមោពុទ្ធាយៈណាណានៅក្នុងគម្ពីរមហាឧត្តអដ្ឋនឹងក៏មាននៅក្នុងគម្ពីរមហាឧត្តក៏មាននៅក្នុងគម្ពីរអដ្ឋក៏មានដែរគឺមានទាំងអស់ហើយជាពិសេសច្រើនគឺនៅផ្ទាំងសាលាអង្គររបស់យើងគឺមានច្រើនណាមានច្រើនប៉ុន្តែយើងអត់យល់អត់ស្គាល់អត់ស្គាល់តួអក្សរនឹងយកធ្វើអីព្រោះដូនតាយើងសរសេរមកយើងមើលមិនយល់ណាមើលអត់យល់ណានឹងថាប្រើមុនវិជាការណាមួយយើងអត់យល់ចឹងទៅតើតែយើងមានគ្រូចែករំលែកបង្ហាត់បង្រៀនហើយប្រែជាអក្សរចំណងជើងឲ្យបានច្បាស់លាស់លើនឹងទៅកូនសិស្សនឹងស្រួលយល់ស្រួលចាំតែបើមិនមានចំណងជើងនឹងប្រើប្រាស់យើងទៅវាអត់វាប្រយ៉ាប់នឹងយល់ណាណាដូចគ្រូតែយ៉ាប់យល់អាចតែយ៉ាប់យល់ដោយសារវាមានអត់មានច្បាស់លាស់មុនវិជាការហ្នឹងវាមិនច្បាស់លាស់យើងទៅវាយ៉ាប់នឹងយល់ណាយ៉ាប់យល់បើសិនជាយើងមានមុនវិជាការបានច្បាស់លាស់ប្រពៃ រានរៀងច្បាស់លាស់អានោះវាស្រួលទេអត់អីទេតែវាមានហើយក៏សូមប៉ុណ្ណេះសចោះក៏សូមជូនពរកូនសិស្សបានសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នា។